Let's go. ចឹងយើងចូលមកទូរស័ព្ទដៃរបស់គ្នានេះទូរស័ព្ដៃរបស់យើងហើយបន្តមកទៀតយើងចូលកន្លែងយូកម្មវិធី AC Data Chat នេះមកអូខេបន្តមកទៀតយើងមើលកន្លែង Exchange Rate នេះឃើញខ្ញុំដាក់សញ្ញានេះឲ្យចឹងយើងចូលកន្លែង Exchange Rate នេះហើយក្នុង Exchange Rate យើងមើលកន្លែងតាតេញចាតាតេញនេះកន្លែង AC Data Chat វិញទៅគឺ 61 ដុល្លារគឺបើខ្ញុំដល់នៅ អូខេយើងមានប៉ុណ្ណេះគឺលុយរបស់យើងហើយបន្តមកទៀតយើងទៅដូរសំទុះរបស់បិទយើងទៅដូរលុយគឺយើងយកកន្លែងដូរលុយគឺយើងកន្លែងផ្ទៃប្រាក់ហ្នឹងផ្ទៃប្រាក់អញ្ចឹងបញ្ជាក់ទៅកន្លែងដូរលុយឃើញខ្ញុំក្លឹបដែរខ្ញុំដើររោងចំណាស់កន្លែងដូរលុយដូរលុយកន្លែងខ្មែរអញ្ចឹងទៅកន្លែងដូរឃើញយ៉ាប៉ិតគឺយើងអត់ដូរទេគឺយើងផ្ទៃប្រាក់បើណាយើងផ្ទៃកងលុយដុល្លារមកយើងទៅកងលុយខ្មែរអញ្ចឹងវានឹង ហើយបន្តមកទៀតយើងត្រូវកងមកយើងចង់បដូរតឥឡូវកងខ្ញុំមានលុយគឺកងភេរូនេះមានលុយហើយខ្ញុំដូរទៅកងដុល្លារកងលុយរៀលនេះយើងកំដូរទៅដុល្លារនេះបើយើងចុចទៅដុល្លារគឺវាលុយយើងអត់ដែលបានដូរទេតែយើងត្រូវវេទៅលុយរៀលបានវាដូរ អូខេហើយខ្ញុំជួយយកប្រូអញ្ចឹងដល់ពេលខ្ញុំជួយយកប្រូមកនេះវានឹងបញ្ជាក់យើងហើយលុយរបស់យើងគឺបានប្រមាណនេះគឺផ្ទេរទៅកងហៀងសូរិយាដែលមានចំនួនទឹកប្រាក់3 ຈັ່ງນີ້ຄືຊິລະບົບໃນການປູດປະໃນក្នុង AC Data Chat ຄືບາດນີ້ຖ້າຍັງເວປີກົງໂດລາຕໍ່ກົງລຸຍລີລໃນក្នុង AC Data Chat ຄືຈະການສັ່ງຈັ່ງວິດີໂອຂອງທ່ານນີ້ຄືມີປານນັ້ນຂອງການບັງຫາຍມາປູດຕໍ່ຄືຄືຖ້າມາປູດຕໍ່ຄືຈະຈັດວິດີໂອນີ້ກໍເພິ່ນຊິໄລຫ້ໃນ subscribe ໃນວິດີໂອຂອງພ້ອມຂອບຄຸນຈັ່ງຈະເປັນບາຍ